5ចំណុចរៀបចំហុងស៊ុយផ្ទះសម្បែងស្រូបលាបទ្រព្យសម្បត្តិចាសសួស្តីអ្នករកគ្នានេះគឺមកនិយាយអំពីចាការរៀបចំចាហុងស៊ុយផ្ទះសម្បែងទៀតហើយចាដោយសារតែផ្ទះសម្បែងរបស់យើងកាលណាមានចាហុងស៊ុយយើងមើលទៅថាវាមានសោភ័ណភាពមានខ្យល់ចូលពន្លឺគ្រប់គ្រាន់ចាមានកន្លែងដែលយើងទុកដាក់សម្ភារៈអីមើលទៅចាដែលមានលក្ខណៈថាយើងនឹងរីករាយស្រស់ថ្លានោះគឺយើងនឹងទទួលបាននៅលៀបសំណាងលួយកាក់ក៏ដូចជាក្តីសុខសុភមង្គលនៅក្នុងរង្វង់គ្រួសាររបស់យើងចាប្រសិនបើផ្ទះសម្បែងរបស់យើងមិនទទួលបាននៅការរៀបចំដែលមើលទៅមានលក្ខណៈត្រឹមត្រូវចាស្រស់ស្អាតក៏ដូចជាធ្វើឲ្យបរិយាកាសមនុស្សដែលរស់នៅក្នុងហ្នឹងមានសេចក្តីសុខទេគឺយើងនឹងទ្រព្យសម្បត្តិហ្នឹងហូរចេញពីជីវិតរបស់យើងចាដោយការដែលយើងមានជំងឺច្រើនដោយការដែលយើងមានបញ្ហាផ្នែកសម្ព័ន្ធភាពចាអញ្ចឹងអ្នកនរគ្នាគឺយកវិធីចំនួន5ដែលខ្ញុំនឹងចែករំលែកចាទៅអនុវត្តនៅក្នុងការរៀបចំផ្ទះសម្បែងរបស់យើងឡើងវិញដើម្បីទទួលបាននៅជោគជ័យនៅក្នុងអាជីពការងារក៏ដូចជាការដែលអ្នកនរគ្នាចាប្រឹងប្រែងរស់ស៊ីចាដើម្បីឲ្យកើនទ្រព្យសម្បត្តិចាទទួលបាននៅជោគជ័យថែមទាំងសេចក្តីសុខនៅក្នុងក្រុមគ្រួសាររបស់យើងថែមទៀតផងចាអញ្ចឹងមុននឹងទៅទៅចែកគ្នាអំពី5វិធីចាដែលខ្ញុំនឹងចែករំលែកនេះអ្នកនរគ្នាបងថ្មីថ្មីកុំភ្លេចចុច Subscribe Channel របស់ខ្ញុំហើយក៏ដឹងរੋដើម្បីទទួលបានវីដេអូដែលខ្ញុំផុសទៅមុនគេចាហើយអរគុណអ្នកនរគ្នាដែលបានជួយការគាំទ្រចាអញ្ចឹងយើងនឹងទៅគឺតើតើនឹង5ចាចំណុចដែលយើងត្រូវរៀបចំនោះមានអ្វីខ្លះចាអញ្ចឹងចំណុចទី1គឺយើងត្រូវធ្វើការដកចេញនៅសម្លៀកបំពាក់ដែលយើងឈប់ប្រើចាអញ្ចឹងអ្នកនរគ្នាតែងតែមានខោអាវខោអាវយើងគឺច្រើនពេកគឺមានខោអាវចាស់ថ្មីចាចែកបន្តបន្តនៅក្នុងទូខោអាវរបស់យើងណែនចាហើយអ្នកខ្លះក៏នៅលែងប្រើប្រាស់ចាខោអាវរបស់យើងហ្នឹងគឺទុករាប់ឆ្នាំហើយគឺយើងអត់ដែរប្រើប្រាស់ចាអញ្ចឹងយើងគឺត្រូវការធ្វើការដកនៅខោអាវចាស់ចាស់នឹងចេញចាមិនមែនជាខោអាវដែលចាស់ឯងចង់និយាយថាខោអាវដែលម៉ូដដែលអ្នកនរគ្នាមិនប្រើលែងសូវប្រើចាអញ្ចឹងគឺខោអាវទាំងអស់ហ្នឹងគឺជាកន្លែងដែលយើងត្រូវដកចេញពីព្រោះថាជីវិតរបស់យើងគឺត្រូវការផ្លាស់ប្ដូរចាប់ពីមួយថ្ងៃទៅថ្ងៃរស់ជីវិតថ្មីយើងមនុស្សទៅរកភាពស្ដុកស្ដម្ភបរិបូរយើងមនុស្សទៅរកភាពជីវិតថ្មីចាដែលស្រស់ស្អាតដែលប្រសើរជាងមុនចាហើយអ្វីដែលជាសម្លៀកបំពាក់ដែលយើងមានពីមុនមកយើងជប់ប្រើអ្នកនរគ្នាគួរតែធ្វើការដកចេញទៅចាផ្លាស់ប្ដូរដោយអ្នកនរគ្នាយកទៅធ្វើការបរិច្ចាគចាទៅឲ្យអ្នកដែលគាត់មិនទាន់មានចាខោអាវស្លៀកពាក់គ្រប់គ្រាន់ចាគឺអ្នកនរគ្នាធ្វើការដកចេញចាប៉ុន្តែមុនពេលដែរអ្នកនរគ្នាធ្វើការរៀបចំនៅសម្លៀកបំពាក់ដែរអ្នកនរគ្នាចាប្រុងយកទៅបរិច្ចាគក៏ដោយចាយកទៅដោយវិធីណាក៏ដោយចាអ្នកនរគ្នាត្រូវតែធ្វើការដឹងគុណនៅរាល់សម្លៀកបំពាក់ចាដែលយើងបានស្លៀកពាក់ចាអញ្ចឹងយើងអរគុណចានៅសម្លៀកបំពាក់ទាំងអស់ហ្នឹងដែលបានមកចាសម្អិតសម្អាងខ្លួនប្រាណរបស់យើងចារយៈពេលកន្លងមកចាដែលនៅជាមួយយើងឲ្យធ្វើឲ្យយើងមានសុខភាពនិងភាពថ្លៃថ្នូរនៅក្នុងជីវិតចាអញ្ចឹងយើងធ្វើការដឹងគុណនៅខោអាវរបស់យើងចាទាំងអស់នោះរួចអ្នកនរគ្នាដាក់រៀបចំនៅក្នុងចាថង់ឬមួយក៏នៅក្នុងប្រអប់ចាដើម្បីត្រៀមយកទៅបរិច្ចាគចានោះគឺជាវិធីមួយដែលធ្វើឲ្យចក្រវាលនឹងមានស្ពេសចាមានកន្លែងដើម្បីដាក់នៅក្តីប្រាថ្នាថ្មីក៏ដូចជាលុយលៀបថ្មីចូលមកកាន់ជីវិតរបស់យើងចា៎ហើយចំណុចទី2គឺតកតងទៅនឹងសម្ភារៈដែលខូចចា៎ដែលខូចចា៎អញ្ចឹងអ្នកនរគ្នាមានសម្ភារៈដូចជាមានទូរស័ព្ទដៃខូចចា៎មានកុំព្យូទ័រខូចមានកញ្ចក់បែកមាននាឡិកាខូចចា៎មានអ្វីអ្វីដែលខូចដែលប្រេះបែកចា៎អ្នកនរគ្នាចា៎អញ្ចឹងអ្នកនរគ្នាតែងតែធ្វើការទុកដាក់ចា៎នៅក្នុងឃ្លាំងអីអញ្ចឹងទៅគឺយើងអត់បានរើវាចេញពីផ្ទះសម្បែងរបស់យើង
ចឹងអ្នកនរគ្នាដែរឃើញហ្នឹងថានៅយើងប្រទេសយើងហេតុអីមានរបស់ទៅជុះចាមានរបស់ទៅជុះហើយយើងហៅថា second hand ហ្នឹងចាអញ្ចឹងមកពីចាប្រទេសដែលគេមានហ្នឹងចាប្រទេសដែលគេក្រាន់បាលឬមួយក៏អ្នកដែរគាត់មានជីវភាពដែលប្រសើរចាឬមួយក៏ជីវភាពដូចជាយើងដែរគេដឹងច្បាប់ចាក់ប្រវាងអញ្ចឹងគេធ្វើការបរិច្ចាគនៅសម្ភារៈប្រើប្រាស់ទាំងអស់ហ្នឹងចាមកឲ្យយើងហើយយើងយកមកលក់ចែកចាយនៅក្នុងស្រុកខ្មែរយើងហ្នឹងឯងគឺធូរថ្លៃហ្នឹងដោយសារតែគេយកតែថ្លៃដឹកឯងអ្នកនរគ្នាចាដោយសារតែដឹកយន្តហោះឬក៏ដឹកកប៉ាល់មកគឺគេគិតថ្លៃចាប៉ុន្តែសម្ភារៈឬក៏ដូចជាខោអាវដែលគេបរិច្ចាគហ្នឹងគឺគេបរិច្ចាគ free ចាអញ្ចឹងអ្នកដែលដឹកជញ្ជូនមកគឺគេយកថ្លៃដឹកដើម្បីលក់ទៅឲ្យបានចំណេញខ្លះចាអញ្ចឹងនេះគឺជាវិធីដែលអ្នកនរគ្នាត្រូវដកចេញនៅសម្ភារៈប្រើប្រាស់មួយចំនួនចាដែលវាខូចនឹងយើងដកចេញណាដូចជាស្បែកជើងយើងដែលប្រេះណាអ្នកនរគ្នាឈប់ប្រើពីព្រោះថាស្បែកជើងគឺជាកន្លែងចាកន្លែងដែលមានហុងស៊ុយជើងរបស់យើងណាចាអញ្ចឹងជើងស្បែកជើងរបស់យើងត្រូវតែស្អាតស្បែកជើងរបស់យើងត្រូវតែមើលទៅមានផាសុកភាពចាមានអនាម័យបានយើងពាក់ស្បែកជើងទៅគឺនាំលាបនាំជោគជ័យមកកាន់ជីវិតរបស់យើងអញ្ចឹងយើងដកចេញទៅគឺអាចលក់ឲ្យអេតចាយក៏បានអាចចាធ្វើការបោះចោលក៏បានដែរអ្នកនរគ្នាកុំស្ដាយអីចាហើយបើជារបស់ល្អអ្នកនរគ្នាអាចយកទៅចាបរិច្ចាគក៏បានដែរចាទី3អ្នកនរគ្នាត្រូវតែរៀបចំនៅផ្ទះសុបាយរបស់យើងចាឲ្យមានទទួលបាននៅពលឺគ្រប់គ្រាន់ចាអញ្ចឹងពលឺចូលមកកាន់ផ្ទះរបស់យើងអ្នកនរគ្នាគឺតែងតែទទួលនៅថាមពល2បាននេះថា Yin and Yang អញ្ចឹងហ៎ចាបើសិនជាផ្ទះសុបាយរបស់យើងមានគេហៅថាថាមពល Yin នឹងច្រើនគឺយើងរៀងមួយគេងយើងដូចថាងឹតចាអញ្ចឹងយើងរៀងមួយគេងច្រើនហើយបើសិនជា Yang ច្រើនគឺធ្វើឲ្យអ្នកនរគ្នាចាមានថាមពលចាអញ្ចឹងយើងមើលផ្ទះសុបាយរបស់យើងយើងត្រូវមិនត្រូវធ្វើការបិទចាបិទទ្វារបិទប្អួយនឹងរហូតចាហើយដល់ពេលយើងទៅរស់ CA ឲ្យជួយចាធ្វើការឲ្យរួចស្រាប់មកវិញគឺយើងចាប់ដើមបើកម៉ាស៊ីនត្រជាក់បើកទៅហាលចាហើយបានធ្វើឲ្យយើងមិនទទួលបាននៅចាខ្យល់ល្អដែលចូលមកកាន់ផ្ទះសុបាយរបស់យើងចាយើងត្រូវពលឹមឡើងនៅមុនទៅធ្វើការចាយើងធ្វើការបើកចាទ្វារប្អួយដើម្បីឲ្យមានពន្លឺចាចាំងចូលគ្រប់គ្រាន់នៅក្នុងផ្ទះសុបាយរបស់យើងដើម្បីរីមូចានាំយកនៅខ្យល់ខ្មៅក៏ដូចជាមេរោគទាំងឡាយទាំងពួងចាចេញពីផ្ទះសុបាយរបស់យើងហើយនាំយកខ្យល់ល្អចូលមកកាន់ផ្ទះសុបាយរបស់យើងចាអញ្ចឹងនេះគឺជាវិធីមួយដែលធ្វើឲ្យអ្នកនរគ្នាទទួលបាននៅក្តីសុខហើយនឹងពេលដែលអ្នកនរគ្នាមានសុខភាពល្អកាន់ណាអ្នកនរគ្នានឹងរលួយកាក់បានចូលមកកាន់ជីវិតកាន់តែច្រើនឡើងចាហើយចំណុចទី4គឺការតុបតែងដេគ័រផ្ទះសុបាយរបស់យើងចាអញ្ចឹងអ្នកនរគ្នាមើលទៅផ្ទះសុបាយរបស់យើងបើសិនជាវាមានពណ៌ដែលត្រូវបានឆ្លាក់ឬមួយក៏ជាជញ្ជាំងដែលត្រូវបានប្រេះឬមួយក៏ជាអីផ្សេងផ្សេងយើងរៀបចំតុបតែងចាលម្អចាដោយវាំងននក៏ដូចជាការរៀបចំពណ៌ថ្មីចាការរៀបចំនៅការដាំនៅរុក្ខជាតិដែលខ្ញុំបានបង្ហាញពីរុក្ខជាតិចាដែលធ្វើឲ្យមានហុងស៊ុយនៅក្នុងផ្ទះរបស់យើងហ្នឹងចាយើងដាំទៅមានដូចជាដើមរិស្សីចាមានដើមលុយចាមានដើមបទារីករាយអីផ្សេងផ្សេងចាយើងធ្វើការរៀបចំផ្ទះសុបាយរបស់យើងឲ្យមានធម្មពលចាអញ្ចឹងពេលដែលផ្ទះសុបាយរបស់យើងរៀបចំទៅមានរុក្ខជាតិដែលមានជីវិតគឺវាប្រៀបដូចជាជីវិតរបស់យើងកំពុងតែរស់រវើកនិងមានធម្មពលចានៅក្នុងផ្ទះសុបាយនឹងគឺធ្វើឲ្យយើងនឹងមានលៀបសំណាងចូលមកកាន់ផ្ទះសុបាយរបស់យើងអញ្ចឹងការតុបតែងផ្ទះសុបាយរបស់យើងដែលគាត់ចាអ្នកនរគ្នាតែងតាយើងជ្រើសរើសយកពណ៌ណាចាអ្នកខ្លះអ្នកគ្រូឃើញគាត់តែងយកវាំងនូនពណ៌ខ្មៅចាវាំងនូនពណ៌ខ្មៅកំរាលពុកពណ៌ខ្មៅស្រោមខ្នើយខ្មៅចាអញ្ចឹងគឺបើតាមក្បួនហុងស៊ុយគឺមិនល្អទេសម្រាប់
ខ្មៅណាចារបស់ខ្មៅគឺมันគួរមាននៅក្នុងបន្ទប់គេងរបស់យើងច្រើនពេកទេចាអញ្ចឹងយើងរបស់ខ្មៅនោះដោយសាររបស់ខ្មៅនោះគឺស្រូបយកថាមពលអវិជ្ជមានច្រើនចាអញ្ចឹងយើងក៏ដេកផ្ទះរបស់យើងគឺអ្នកនរគ្នាតែងតែរៀបចំពណ៌មាសចាពណ៌មាសមិនចឹងឯងពណ៌ប្រាក់ចាពណ៌ដែលភ្លឺភ្លឺចាហើយអាចយើងដាក់ពណ៌គេហៅថាយើងដេកជាគ្រឿងឈើចាពីព្រោះថាគ្រឿងឈើគឺតំណាងឲ្យមាសចាអញ្ចឹងគឺអ្នកនរគ្នារៀបចំជាគ្រឿងឈើក៏បានចាជាអ្វីអ្វីដែលមានពណ៌មាសចាយើងតុបតែងបែបមានទឹកចាមានរូបផ្ទាំងរូបគំនូរទឹកចាទឹកនឹងតំណាងឲ្យភាពតិចតិចុំចាហើយយើងរៀបចំជារូបភាពដូចជាសេះចារូបសេះគឺតំណាងឲ្យធម្មពលដែលមាននៅក្នុងផ្ទះរបស់យើងគឺពុះពេញទៅដោយមនុស្សដែលមានកម្លាំងពលំចាដែលអាចធ្វើសកម្មភាពរលួយបានចាហើយយើងដេកគរចាតុបតែងជារូបផ្កាចាដែលផ្កាហ្នឹងគឺតំណាងឲ្យក្តីសុខសុភមង្គលភាពរីករាយនៅក្នុងផ្ទះសបាយរបស់យើងអញ្ចឹងមានរឿងច្រើនទៀតដែលអ្នកនរគ្នាត្រូវរៀបចំនៅក្នុងផ្ទះសបាយរបស់យើងចាហើយហុងស៊ុយគឺអត់ចូលចិត្តរបស់ដែលស្រួយស្រួយទេអ្នកនរគ្នាអ្នកនរគ្នាពេលដែលជ្រើសរើសធូបផ្កាគឺជ្រើសរើសរឿងមូលណាចារឿងមូលគឺហុងស៊ុយចូលចិត្ត smooth ចារលូនចារលោងចាអញ្ចឹងអ្នកនរគ្នាជ្រើសរើសធូបផ្កាការតុបតែងអីផ្សេងៗឲ្យមានភាពរលូនកុំកិច្ចរិញកិច្ចច្រាំងបែបស្រួយបែបអាវុធមុតស្រួយចាជាអ្នកនរគ្នារៀបចំផ្ទះសបាយកាលណាលុយកាក់នឹងចូលមកកាន់ជីវិតរបស់អ្នកនរគ្នាទៅតាមអាជីវកម្មទៅតាមមុខរបរទៅតាមការងារដែលអ្នកនរគ្នាកំពុងតែអនុវត្តច្រើនឡើងច្រើនឡើងហើយចំណុចទី5គឺអ្នកនរគ្នាធ្វើការអនុវត្តនៅជ្រុងដែលមានធម៌ពលលុយចាអញ្ចឹងជ្រុងធម៌ពលលុយអ្នកនរគ្នារកឃើញទេនៅក្នុងហុងស៊ុយផ្ទះសបាយរបស់យើងចាអ្នកខ្លះគឺដាក់ជ្រុងធម៌ពលលុយហ្នឹងគឺនៅកន្លែងដែលជំនាញផ្ទះអញ្ចឹងនៅកតាតាគឺអ្នកនរគ្នាតែងតែដាក់លុយនៅកន្លែងជំនាញផ្ទះហើយដាក់គិងគក់ពងកាក់ចាដាក់អីផ្សេងផ្សេងចាអញ្ចឹងអ្នកនរគ្នាដាក់នៅជ្រុងហ្នឹងក៏បានសម្រាប់ជំនាញផ្ទះហើយធម៌ពលលុយមួយទៀតដែលយើងរកឃើញនៅក្នុងផ្ទះសបាយរបស់យើងអ្នកនរគ្នាត្រូវដាក់នៅជ្រុងដែលយើងមើលពីទ្វារយើងចូលពីទ្វារមកចាពេលដែលយើងចូលពីទ្វារមកត្រង់អញ្ចឹងគឺអ្នកនរគ្នាបាត់មើលទៅជញ្ជាំងយើងមើលទៅឆ្វេងដៃចាអញ្ចឹងយើងមើលទៅឆ្វេងដៃជ្រុងឆ្វេងដៃចាជ្រុងកែងឆ្វេងដៃរបស់យើងចាគឺអ្នកនរគ្នាដាក់នៅធម្មពលដើម្បីស្រូបលុយចាធម្មពលស្រូបលុយមានអីខ្លះអ្នកនរគ្នាអាចដាក់ទឹកចាដូចជាផើងទឹកចាអ្នកនរគ្នាអាចដាក់ដូចជាការអុជនៅពលឺទៀនអ្នកនរគ្នាអាចដាក់នៅចានចាដែលដាក់នៅលុយកាក់ចាឬក៏ជាគ្រឿងដែលអ្នកនរគ្នាចង់ស្រូបលុយនឹងឯងចាអញ្ចឹងយើងនឹងទទួលបាននៅលុយកាក់ហើយដាក់រុក្ខជាតិនៅទីនោះក៏បានដែរណាចាអញ្ចឹងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូនេះគឺជា5វិធីនៅក្នុងការរៀបចំចាឲ្យមានហុងស៊ុយនៅក្នុងផ្ទះសម័យស្រូបលៀបសំណាងលុយកាក់ទ្រព្យសម្បត្តិហើយនឹងក្តីសុខសុភមង្គលចូលមកកាន់ជីវិតរបស់អ្នកនរគ្នាចាគឺអ្នកនរគ្នានឹងឃើញថាមានសភាពចាគឺលុយកាក់គឺចេះតែចូលមកគឺនឹកស្មានមិនដល់អ្នកនរគ្នានឹងរីកចម្រើនចាអញ្ចឹងយើងក៏ទៅអនុវត្តទាំងអស់គ្នាទៅចាហើយអរគុណអ្នកនរគ្នាចាដែលបានតាមដានវីដេអូបើសិនបានអ្នកនរគ្នាចង់ចូលរួមនៅក្រុម VIP ក៏ដូចជាក្រុមនិមលយូនីវើសែនិមលយូនីវើសដើម្បីស្វែងរកវីដេអូថ្មីៗចាឬមួយក៏ជាតិចនិចបន្ថែមទៀតពីខ្ញុំគឺអាច scan QR មួយនេះឬក៏ចូលទៅ link Telegram ខាងក្រោមវីដេអូនៅកន្លែងបរិយាយចាអញ្ចឹងអរគុណច្រើនអ្នកនរគ្នាចាសូមជូនពរឲ្យអ្នកនរគ្នាទទួលបាននៅជោគជ័យគ្រប់ភារកិច្ចហើយទទួលបាននៅលុយកាក់ចាទ្រព្យសម្បត្តិក៏ដូចជាក្តីសុខសុភមង្គលចូលមកកាន់ជីវិតក្នុងក្រុមគ្រួសាររបស់អ្នកនរគ្នាអញ្ចឹងកុំភ្លេចចុច Subscribe Channel របស់អ្នកគ្រូផងហើយយើងជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន។